មើលហើយស្រត្តផ្នែកបណ្ដងខ្លួនបងប្រុសរបស់នាងកន្ធាតម្លាញឬមួយប្រជាមហាជនដ៏នៅពីក្រោយភាពជោគជ័យរបស់ប្អូនគឺតែងតែមានរូបបងប្រុសជំនេចកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2022គេឃើញកញ្ញានាងកន្ធាផ្ដល់ប័ណ្ណសម្ភារពិសេសមានទាំងសុភាយទាំងទឹកភ្នែកនៅក្នុងកម្មវិធីពីនេះពីនោះជាមួយនឹង សុគីរបស់ស្ថានីយ៍ទូរទស្សន៍ម៉ៃធីវីមើលរួចបិទជាធ្វើឲ្យក្រុមគ្នាស្ទើរមិនអាចទុកទឹកផ្ទះបាននោះទេគេឃើញបងប្រុសបង្កើតម្នាក់ទៀតរបស់នាងកន្ធាដាច់ចិត្តទំលាយរឿងមួយដែលក្រុមគ្នាមិនធ្លាប់ដឹងពីមុនមើកដោយរីបរហ័សថាខ្ញុំឈ្មោះនាងប៊ុនថេងជាបងប្រុសបង្កើតរបស់នាងកន្ធាពីតូចមកគាត់រស់នៅដូចជាខ្វះភាពកក់ក្ដៅដែរព្រោះពុក mãe ទៅធ្វើការឆ្ងាយអញ្ចឹងគាត់រស់នៅតែម្នាក់ឯងខ្ញុំធ្វើការនៅភ្នំពេញហើយ ហើយសុគន្ធធ្វើការនិចឆៃដែរនៅបៃលិនដល់គាត់នៅផ្ទះផងទៅរៀនផងដាច់បាយដាំអីហុកខ្លួនឯងបងប្រុសទី2របស់នាងកន្ធារូបនេះបានបន្តទាំងអ៊ូលดำកទីថាពេលហ្នឹងខ្ញុំធ្វើសន្សកប្រាក់ខែបាន150ដុល្លារសម្រាប់ទុកប្រកួតគង្គឲ្យគាត់ចិញ្ចូវប្រឡង ព្រោះគាត់ពេលនឹងមិនមានញឹកខ្លាំងហើយត្រូវការលុយពេលខ្លះខ្ញុំអត់តន់បើប្រខខែអត់លុយហើយគាត់ដល់ថ្ងៃត្រូវថតមកតាមផ្លូវដូចជាអស់លុយហើយខ្ញុំត្រូវផ្ញើលុយឲ្យគាត់តាមផ្លូវខ្ញុំខ្ចីជីនជីនគេយកទៅបង់ចាំបាន50ដុល្លារយកលុយឲ្យប្អូនទៅប្រឡងដល់ពេលបើប្រខខែបានខ្ញុំទៅលុះជីនជីនឲ្យគេវិញលោកបន្តេញបានបន្តតិថាជាអនុសាវរីយ៍ដែលខ្ញុំចាំមិនភ្លេចពេលនឹងគឺចិត្តដល់ម៉ោងថត ဟိုဘိုင်းប្អូនខ្ញុំកាលនឹងដូចជាហូបបាយឬហូបគុយទាវតែខ្ញុំហូបបងអែមលុយមានតិចពេលនឹងបាទហូបបាយទាំងអស់គ្នាយើងខំលុយធ្វើដំណើរមកវិញជាពិសេសគឺអត់លុយជិះម៉ូតូดប់តែម្ដងអញ្ចឹងខ្ញុំក៏សកចិត្តហូបបងអែមដូចជាមួយចាន1500រៀលហើយប្អូនក៏ស៊ូខ្ញុំមិនបងអត់ហូបបាយខ្ញុំប្រាប់ថាអត់ហើយទេ ចង់ហូបបង្អែមតាំប៉ុតនៅក្នុងខ្លួនអត់មានលុយទេអញ្ចឹងក៏ឲ្យប្អូនទាំងពីរហូបបាយហូបគុយទាវមួយចាន4000ឲ្យប្អូនហូបតាំបីយកកំឡុងថតពេលយកនឹងខ្ញុំសុកចិត្តហូបបង្អែមហើយយើងត្រៀមលុយខ្លះដើម្បីជិះម៉ូតូទៅមកវិញគ្រប់គ្នាបន្តពីបានឃើញវីដេអូនេះក៏បានសំដែងអារម្មណ៍មួយយ៉ាងរំជួលចិត្តថា មើលហើយហូតទឹកភ្នែកដល់មិនដឹងខ្លួនមើលហើយយំដល់មិនដឹងខ្លួនអំពីទឹកចិត្តបងប្រុសដែលធ្វើគ្រប់យ៉ាងដើម្បីប្អូនពិតជាស្រណោះណាស់បាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគ្រប់លា